ចាសសូមស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីផ្ទះលោកតានៅក្នុងនេះចង់នឹងថាមានអ្វីប្លែកនិងពិសេសបន្តិចទៀតយើងនឹងបង្ហាញជូនចាអំបញ្ញមិញគឺបងប្អូនបានទស្សនាហើយនៅការបកស្រាយបទចម្រៀងពីកញ្ញាសុផារីបាទដល់ឡាយជួបគ្នានៅក្នុងវគ្គនេះបន្តទៀតថាមានអ្វីពិសេសនឹងបង្ហាញជូនដល់បងប្អូនបាទចាញ៉េអឺនេះមកមើលឃើញប្លែកយ៉ាងពិសេសហ្មងចឹងឃើញជួបនឹងតារាគេទៅយូរហើយ ចង់ដល់ណែនាំមកបើបានស្គាល់អ្វីដែលប្លែកអមអូនស្គាល់ហើយនេះគឺជាកៅអីហេតុអីក៏កៅអីផ្លែខុសគេខ្ពស់គឺអត្តនងមកគឺអត្តនងហ៎អត្តនងហ្មងធម្មតាអ្វីក៏ដោយតែយើងធ្វើមកវាខុសប្រក្រតីខុសនឹងការរៀបចំនៃធិតដើមរបស់វាមើលមកឃើញឆ្កងហ្មងហើយធម្មតាកៅអីហេតុអីគេមិនធ្វើកៅអីជើងបីមានយល់ចឹងដែរបង មកបាទគេអីគេធ្វើជើងបីគេយល់ថានាក់ដែលអង្គុយលើកៅអីហ្នឹងសិតតែជាមនុស្សដែលមានជីវិតនៅរស់អញ្ចឹងមនុស្សដែលនៅរស់អត់ដូចឈឺងៀមទេកលចង់កលឡើងក៏អញ្ចឹងបីនឹងដួលបែកក្បាលទៅបាទគេធ្វើជើងបួនហើយធម្មតាតែអ្វីដែលវាខុសប្រក្រតីមិនថាមនុស្សឬសត្វវត្ថុប្រើប្រាស់ឃើញមើលមកអត់សមឃើញទេខ្ពស់ដល់ពេលមកកន្លែងប្អែកបន្តិចឃើញខ្លួនខ្លួនខ្លីជើងវែង អញ្ចឹងវាខុសគ្នាអញ្ចឹងវាខុសប្រក្រតីអញ្ចឹងដូចថាដូចជាមនុស្សអញ្ចឹងមនុស្សតែជើងខ្លីដៃខ្លីដល់ពេលមានខ្លួនធំឡើងកំប៉ោងមើលទៅវាអត់សមដែរអត់សមផ្នែកបងប្អូនហ្មងមើលមកឃើញមនុស្សនោះដូចថាវាយកដូចអាចនិយាយខ្លែកបានថាមនុស្សនោះចង្រៃមែនវាអត់សមមួយគេថាគេដៃជើងស្មើនឹងដងខ្លួនរូបរាងសម្រាប់មកសមរម្យឧទាហរណ៍ថាបើមានសិនជាមាននមនុស្សធាត់ កំប៉ោងហើយដៃជើងខ្លៃខ្លៃមនុស្សថាធម្មតាតែមនុស្សធាត់ជាដៃជើងខ្លៃបងមើលឃើញខ្លៃហ្មងមែនមែនមកគ្រឿងមកមួយធ្លន់ចាដល់ខ្លៃហ្មងដែរតែអីមិនប្រឹងខ្លៃដៃជើងទេឧបករណ៍សម្ភារៈនៅជាប់ខ្លួនគឺខ្លៃទាំងអស់មែនអើខ្លៃមិនដឹងណាស្លាប់ឃើញមែនអត់ស្លាប់ឃើញតើមិនបានវាចឹងហ្មងវាខុសប្រក្រតីបានឲ្យដឹងស្លាប់ត្រូវ ស្លាប់ត្រូវដៃខ្លៃហ្នឹងអ់អាសាទៅហ្នឹងហើយបើសិនជាយើងដៃជើងវែងវែងខ្លួនខ្លៃក៏អត់ល្អទៅហ៎ខ្លះដៃជើងចង់ពីម៉ែត្រដែលខ្លួនវែងណាស់អឺហើយឃើញសអទេសអពេលមិនល្អដែរជឿទេបងអត់ល្អទេដូចតែអ្នកបង្ហាញជូនហ្នឹងដែលពាក់សអសហ្នឹងក៏អត់ល្អដែរខ្ញុំល្អខ្ញុំមានលីខ្មៅខ្លះនេះសសុទ្ធ ហេតុអីគេធ្វើសអខ្ញុំថាມັນល្អដោយសារវាប្រឡាក់ជឿតែសអប្រឡាក់អីតិចមើលដឹងហ្មងតែថាមនុស្សសមិនប្រកាសថាស្អាតមិនប្រកាសថាល្អទេប៉ះអីតិចប្រឡាក់ឃើញម្ដងហ្មងប៉ះតិចឃើញជាប់មើលដឹងហ្មងសអពេកអត់ប្រយោជន៍ទេសំខាន់មកសុំប្រហែលខ្ញុំនេះមកស្អាតសមរម្យ ចាំទៀតប៉ុណ្ណឹងទេចាអរគុណសម្រាប់បង្រៀនដែលបានបង្ហាញជូននៅកែអីកែអីកែអីដែរតា កៅអីហ្នឹងកៅអីពិសេសកៅពិសេសមានរូបមាសចាដែលបានបង្ហាញជូនដោយបង្រៀនដែលបានបង្ហាញពីគុណសម្បត្តិហើយនឹងលើកឧទាហរណ៍បញ្ជាក់ផងដែរចាអរគុណនៅក្នុងវគ្គនេះយើងសូមបង្រៀនរំលឹកលោកស្រីនិងកញ្ញាមកជួបជាមួយនឹងផ្ទាំងទស្សនវិភាពដ៏ប្លែកនិងថ្មីមួយទៀតចាសម្រាប់កម្មវិធីផ្ទះលោកតាដូច្នេះសូមអញ្ជើញលោកស្រីនិងកញ្ញាទស្សនាដូចតទៅចា
nhóm na ចាអរគុណចាអរគុណដល់បងស្រីដែលបានបង្ហាញជូននៅបទចម្រៀងយ៉ាងពិរោះរណ្ដំសម្រាប់កម្មវិធីផ្ទះលោកតាហើយនៅវគ្គក្រោយចាលោកស្រីនាងកញ្ញារងចាំមើលថាតើនឹងមានអ្វីប្លែកនឹងពិសេសបង្ហាញជូនជាបន្តទៀតសម្រាប់ពេលនេះពីកម្មវិធីសូមអនុញ្ញាតសម្រាប់មួយផ្លែសិនចា